សួស្តីថ្ងៃនេះខ្ញុំមានពីររបៀបប្រឡាក់សាច់គោហើយនឹងសាច់ជ្រូកសាច់គោយើងហាន់វាស្ដាងស្ដាងសាច់គោយកឲ្យសាច់ផុយហាន់វាឲ្យស្ដាងស្ដាងសាច់ជ្រូកយកសាច់ស្មាមុខយកសាច់ស្មាមុខវាមានជាតិសាយសាយហើយអត់ត្លន់សាច់ស្មាមុខកន្លះគីឡូសាច់គោកន្លះគីឡូហើយហាន់ឲ្យស្ដាងដូចគ្នាគ្រឿងវាមានស្ករត្នោតអំបិលម្សៅស៊ុបទឹកស៊ីអ៊ីវទឹកត្រីហើយនឹងប្រេងខ្យងយើងដាក់អំបិលស្លាបព្រាបាយទឹកស៊ីអ៊ីវពីរស្លាបព្រាបាយសុបក្លាសទៅបានបរិកេងចងហើយណាក្លាសប្រីបាយពេញខ្យងមួយស្លាបព្រាកោពីស្លាបព្រាស្ករត្នោតអត់គីមីគីកោមកភ្លាមៗទិញពីកំពង់ចាមមកធ្វើម្ហូបអីប្រើស្ករត្នោតល្អជាងស្ករសរសាស្ករត្នោតគេអត់យកទៅកែច្នៃអីទៀតទេណាមួយយើងទិញគេយកមកលាយពណ៌ឯងយើងទិញកន្លែងគេកោមកអញ្ចឹងល្អបើស្ករសគេកែច្នៃអញ្ចឹងវាធ្វើប្រគីមីច្រើនប្រើស្ករត្នោតឈ្ងុយហើយយើងច្បាច់វាឲ្យ
ប្រឡាក់វាឲ្យសប់ទៅប្រឡាក់វាឲ្យសប់ហើយយើងយកវាទៅខ្លាសេទុកប្រហែលជា2 3ម៉ោងតបមកចាំយកវាទៅហាលទៅហាលពី4 5ម៉ោងទៅឲ្យវារៀងសពាត់ត្រៀមពេលដែលយើងអាំងទៅវាក្រហមហើយឆ្ងាញ់ហើយយើងយកមកញ៉ាំជាមួយជ្រក់ទឹកសក់ក្បាលញ៉ាំមួយគីមឈីរត់តែឆ្ងាញ់ញ៉ាំមួយគីមឈីមានបន្លែផ្ទាប់មកវាសាប់ហើយយើងដាក់វានៅក្នុងកូនឆ្នាំងយកវាទៅដាក់នៅក្នុងទូទឹកកក2ម៉ោងហើយចាំយកវាតបមកយកវាទៅដាក់ហាលថ្ងៃ5ម៉ោង2ឬ3ម៉ោងយើងប្រែវាម្ដងមកត្រឡប់វាទៅទៅមកទុកវាឲ្យស្ងួតស្ពាប់ម៉មចាំយើងយកវាមកអាំងចឹងវាមានជាតិឆ្ងាញ់អាំងទៅវាឆ្ងាញ់ងាយងាយតែឆ្ងាញ់ដាក់វាក្នុងកូនឆ្នាំងហើយខោវាទៅតោះមកយកវាមកដាក់ក្នុងទូទឹកកកដាក់ក្លាសេវាក្នុងទូទឹកកកទុកវា2ម៉ោងចាំយើងយកវាទៅដាក់ហាល